OK អ្នកគ្នាបន្ទាប់ពីអ្នកគ្នា down នៅក្នុងអា file ហ្នឹងបានហើយយើងចូលមកកាន់ZArchiver យើងមកហើយយើងយកពាក្យថា download ហើយយើងចុច view ហើយយើង install មកអាទី3ហ្នឹងយើង install វាមកហើយចាំវាផ្លែតទៅគ្នាយើងហើយយើងធ្វើការចាំវាមកផ្លែតតិចទៀតវាសំអាការអនុញ្ញាតអីចឹងណាគ្នាហើយយើង copy អាលើគេហ្នឹងណាគ្នា copy ណាហើយយើងចុចអាលើចុចអាលើទៀតហើយយើងយកពាក្យ Android data ហើយយើង paste ទៅនឹងមកឬការអួលគ្នាយើងមើលលេងយើងឬការ paste វាមកចាំវាមកស្ទុះទៅវាពេញហើយយើងអាចលេងបានអ្នកគ្នាហើយ file Telegram ចាំខ្ញុំដាក់នៅក្នុង comment អ្នកគ្នាអាចទៅ join ម្នាក់មួយទៅ follow ម្នាក់មួយអីចឹងអ្នកគ្នាដោយសារខ្ញុំខំតម្លាក់ file ហើយអ្នកគ្នាកុំភ្លេច follow ម្នាក់មួយផងហើយចុចទៀតមកអ្នកគ្នាហើយយើងនិយាយទៅអាចំណុចល្អរបស់ហ្គេមមួយហ្នឹងគឺវាមានម៉ូតូថៃឡានថៃអញ្ចឹងអ្នកគ្នាអញ្ចឹងចំណុចល្អវាល្អមែនតើវាមានម៉ូតូថៃឡានថៃអញ្ចឹងឥឡូវទីទៅការចេញឲ្យអ្នកគ្នាមើលទៅឃើញអ្នកគ្នាលេង smooth ល្អតែ500 MB ទេវាអត់ដូចអាស៊ីនអាស៊ីនផែ 2G 1G អីចឹងគ្នាហើយយើងទៅការចុចខាលមកអូមក្រមបានចុចខាលបានហើយយើងទៅការរើសម៉ូតូដែលយើងចង់លេងអីចឹងណាគ្នាខ្ញុំទៅការជិះម៉ូតូនេះយកតែទៅម្ដងកប់សេរីក្រោយគ្នាមើលម៉ូតូយ៉ាម៉ូតូថៃមានឡានថៃមានយន្តហោះមានអីកោកហ្នឹងគ្នាទៅខ្ញុំនេះលេងនេះគ្នាអឺបរិញ្ញាគ្នាលេងដើម្បីឲ្យនេះអ្នកគ្នាបានដោនអ្នកមួយលេងឲ្យស្វាយអស់គ្នាអ្នកគ្នាកន្លែងនេះគឺថាយើងចង់ដេកដេកអឺជាងតវ៉ាញដែរកប់ស៊ីចឹងហ្នឹងហើយខ្ញុំសង្ឃឹមថាអ្នកគ្នាជួយចុចអឺមេដៃជួយ subscribe អ្នកមួយផង channel មួយហ្នឹងហើយជួបខ្ញុំនៅវីដេអូក្រោយទៀតអឺខ្ញុំជិះឲ្យអ្នកគ្នាមើលលេងសិនអ្នកគ្នាហើយកន្លែងនេះគឺតាំងលយមែនតើហើយមកទៅថាជិះលឿនកប់សេរីមែនតើម៉ូតូជិះបាន100ជាងណាខ្ញុំក៏អត់ដឹងច្បាស់ដែរអត់ដែរមើលកុងទ័រផងអ្នកគ្នាជិះមិនដែរមើលកុងទ័រផងឃើញអ្នកគ្នាជិះកប់សេរីប្រហោះកន្លែងណៃមួយកប់សេរីហ្នឹងកន្លែងគេធ្វើអីអ្នកគ្នាហើយដូចជាធ្វើអីអត់យល់និយាយគ្នាលេងអូនិយាយគ្នាលេងញ៉ាំយើងនិយាយគ្នាវ៉ាប៉ែនឹងម្ដាយមើលគឺការវាយលេងទេហើយមកឲ្យបាំងឲ្យអាប៉ែនឹងវាវាយនោះអាប៉ែនឹងវាអត់វាយជាមួយគេទេវាយមួយខ្ញុំវាយទៅខ្ញុំអាប៉ែនឹងកើតអីវាមើលគេវាយចិត្តនេះណាចិត្តណុកហ្នឹងមើលទៅគឺអត់វាយទេហើយកប់សេរីមែនតើអ្នកគ្នាហើយយើងធ្វើការជិះម៉ូតូទៅទៀតតែម្ដងកប់សេរីទៅមើលហើយវីដេអូនោះមានប៉ុណ្ណឹងជួបខ្ញុំវីដេអូក្រោយបាទ។